រឿងនាងវិមានច័ន្ទនៅក្នុងនគរតកសិលាមានស្ដេចនាមថាវិទេហរាជសោយរាជព្រះអង្គមានព្រះរាជបុត្រាមួយអង្គនាមថាវិទេហរតតាហោរាបានទស្សន៍ទាយជោគជតាព្រះរាជបុត្រថ្វាយព្រះបាទវិទេហរាជឃើញថាគូព្រេងរបស់ព្រះរាជបុត្រជាកូនរាសាមញ្ញហើយត្រូវរៀបអភិសេកត្រង់ឲ្យបានក្នុងវេលាថ្ងៃត្រង់នៃថ្ងៃពេញបរមីខាងមុខបើពុំនោះទេរិទ្ធបារមីរបស់ព្រះរាជបុត្រានឹងធ្លាក់ចុះហើយនគរនឹងកើតក្តីវឹកវរប្រជានុរាស្ត្រមានទុក្ខលំបាកជាក់ជាមិនខានបានជាត្រង់ជ្រាបបែបនេះព្រះបាទវិទេហរាជក៏បញ្ជាឲ្យលោកឧបរាជឆាយាប្រកាសដំណឹងទៅក្សត្រនៃនគរចំណុះនគរដែលមានបំណងចងមេត្រីជាមួយនឹងនគររបស់ព្រះអង្គនិងប្រជារាស្ត្រទូទៅឲ្យនាំបុត្រីឬកូនស្រីមកថ្វាយព្រះរាជបុត្រតូតនៅវេលាព្រឹកថ្ងៃពេញបរមីខាងមុខនេះបើព្រះរាជបុត្រសពព្រះហឫទ័យនិងបុត្រីនគរណាឬនារីរូបណាព្រះអង្គនឹងរៀបអភិសេកហើយឲ្យឡើងគ្រងរាជនៅវេលាថ្ងៃត្រង់នោះតែម្ដងប៉ុន្តែឧបរាជឆាយាជាមន្ត្រីក្បត់គាត់បានជួបនឹងនារីរាសាមញ្ញម្នាក់ឈ្មោះនាងវិមានច័ន្ទហើយបានចាប់ចិត្តស្រឡាញ់នាងគាត់បានហាមឃាត់មិនឲ្យនាងវិមានច័ន្ទនឹងរាសទាំងអស់ចូលរួមក្នុងពិធីនោះទេមិនតែប៉ុណ្ណោះគាត់ក៏បានសម្លាប់តាហោរាចោលទៀតព្រោះខ្លាចតាហោរាទាយដឹងពីបំណងក្បត់របស់ខ្លួនថ្លែងអំពីនាងវិមានច័ន្ទវិញរាល់យប់នាងតែងតែអុជធូបសុំឲ្យព្រះច័ន្ទយាងមកយកនាងទៅរស់នៅជាមួយផងក្នុងថ្ងៃពេញបរមីដែលជាថ្ងៃជ្រើសរើសមហេសីរបស់ព្រះអង្គម្ចាស់វិទេហរតមានបុត្រីនៃនគរចំណុះនិងនគរជិតខាងចំនួន7មកចូលរួមតែគ្មានកូនប្រជារាស្ត្រមកសោះព្រះបុត្រាទ្រង់ទតឃើញវង្សភ័ក្ររបស់ប្រនាងទាំងអស់សុទ្ធតែអាក្រក់ហើយក៏វិលព្រះភ័ក្រទើបស្ដាច់ទ្រង់ផ្អាកពិធីនោះទៅសូមស្មង់នួននាងគ្មានថ្ងៃណាសូនព្រះរាជបុត្របានយាងចេញពីព្រះបរមរាជវាំងតាមស្វែងរកគូព្រេងដោយឥតប្រាប់នរណាម្នាក់សោះព្រះមហាក្សត្រទ្រង់ពួយព្រះហឫទ័យយ៉ាងខ្លាំងទ្រង់បញ្ជាឲ្យហៅតាហោរាមកទស្សន៍ទាយតែទាហានទូលថាតាហោរាចងកសម្លាប់ខ្លួនទៅហើយទើបទ្រង់បញ្ជាឲ្យទាហានតាមស្វែងរកព្រះរាជបុត្រាចំណែកឯនាងវិមានច័ន្ទនារីត្រីថ្ងៃពេញបរមីនោះនាងបានអុជធូបអង្វរកដល់ព្រះច័ន្ទសូមឲ្យមកយកនាងទៅរស់នៅឋានព្រះច័ន្ទជាមួយផងព្រោះនៅឋានកណ្ដាលនេះនាងមានកម្មហេតុការនេះធ្វើឲ្យរង្គើដល់ឋានព្រះច័ន្ទទើបស្ដាច់ព្រះច័ន្ទទ្រង់យាងមកយកនាងតាមពាក្យអង្វរព្រមទាំងជប់រូបសំណាក់នាងវិមានច័ន្ទ
ទុកជាអនុស្សាវរីយ៍ជូនឪពុកម្ដាយរបស់នាងផងដែរនួននាងគ្មានថ្ងៃណាសូនវិលមកព្រះមេដានៃព្រះអង្គម្ចាស់វិទេហរតវិញទ្រង់រងទុក្ខសោកសង្រេងជាខ្លាំងទើបព្រះមហាក្សត្រទ្រង់ត្រាស់បញ្ជាឲ្យលោកមហាឧបរាជនាំពលសេនាដង្ហែព្រះអង្គនិងមហេសីទៅបពាតព្រៃបានឱកាសល្អឧបរាជឆាយាក៏បញ្ជាឲ្យសេនាខ្លែងជាចៅព្រៃស្ទាក់ព្រះអង្គវិទេហរាជហើយខ្លួនក៏ធ្វើគុតទ្រង់និងមហេសីចោលទៅវាបានវិលមកប្រកាសថាមុនសុគតស្ដេចបានផ្ទេររាជសម្បត្តិឲ្យខ្លួនមន្ត្រីដែលមិនគ្រប់គ្រងត្រូវវាសម្លាប់ចោលស្ដេចឆាយាបានឲ្យសេនាទៅនាំនាងវិមានច័ន្ទមកតែបានត្រឹមតែរូបសំណាក់តែប៉ុណ្ណោះចំណែកនៅឯឋានប្រច័ន្ទវិញស្ដេចប្រច័ន្ទយកចិត្តទុកដាក់ថែរក្សានាងវិមានច័ន្ទជាអនុជធរយ៉ាងខ្លាំងការនេះធ្វើឲ្យមហេសីនៃស្ដេចប្រច័ន្ទទ្រង់មានចិត្តប្រច័ន្ទច្រណែនហើយក៏ខ្លែងឧបាយកលបង្គាប់ឲ្យនាងវិមានច័ន្ទសុំស្ដេចប្រច័ន្ទយាងលើរាជរថទៅបំភ្លឺភពផែនដីជាមួយដោយផ្ដាំឲ្យនាងកុំភ្លេចឈ្ងោកមើលទេសភាពដ៏ស្រស់ត្រកាលនៅខាងក្រៅសត្វស្រែកយំឲ្យខ្ញុំខ្វាយខ្វល់ដោយប្រកែកនឹងអនុជពំបានស្ដេចប្រច័ន្ទក៏ឲ្យខ្សែជីវិតទៅនាងហើយនាំនាងទៅតែហាមមិនឲ្យឈ្ងោកមើលក្រោមដាច់ខាតតែដោយចាំបណ្ដាំមហេសីនៃប្រច័ន្ទនាងវិមានច័ន្ទបានឈ្ងោកមើលទេសភាពខាងក្រោមហើយក៏ត្រូវខ្យល់បក់ដាច់ក្បាលធ្លាក់មកទើលើស្លឹកឈូកនៅឯកោះក្រពើតាឥសីដែលរស់នៅលើកោះនោះជាមួយនឹងសិស្សម្នាក់ឈ្មោះថាកៀងបានរើសក្បាលនាងវិមានច័ន្ទទៅរក្សានៅអាស្រមមួយងាកមកព្រះរាជបុត្រទីហរតវិញទ្រង់យាងស្វែងរកគូព្រេងដល់ព្រៃមួយក៏បួងសួងសុំឲ្យអ្នកតាថែរក្សាព្រៃជួយបង្ហាញផ្លូវភ្លាមនោះមេឈើមួយក៏បាក់ចង្អុលផ្លូវទៅសមុទ្រទើបទ្រង់សុំមហាទរិទ្ធដើរឆ្លងទឹកទៅដល់កោះក្រពើទ្រង់បានជួបនឹងព្រះមុនីឥសីរៀបរាប់ពីដំណើរស្វែងរកគូព្រេងតែឥសីប្រាប់ថានៅលើកោះនេះមានតែគាត់នឹងនាយគៀងជាសិស្សប៉ុណ្ណោះរស់នៅទីនេះហើយគាត់ឲ្យព្រះអង្គស្នាក់នៅរៀនសិលវិជ្ជាដើម្បីអាចដើរឆ្លងសមុទ្រទៅនគរវិញថ្ងៃមួយព្រះអង្គទ្រង់បានយាងទៅអាស្រមមួយដែលឥសីហាមមិនឲ្យទៅហើយបានប្រទះឃើញនឹងក្បាលនាងវិមានច័ន្ទទ្រង់ឆ្ងល់ណាស់ក៏សួរទៅលោកតាលោកតាឥសីទូការពិតដល់ព្រះអង្គហើយបង្គាប់ឲ្យទ្រង់បួងសួងសុំខ្លួននាងវិមានច័ន្ទពីស្ដេចប្រច័ន្ទមកតនឹងក្បាលវិញដោយនិស័យគូព្រេងរបស់ព្រះអង្គនិងវិមានច័ន្ទស្ដេចប្រច័ន្ទក៏យាងយកខ្លួនអនុជមកតភ្ជាប់នឹងក្បាលវិញហើយប្រាប់អនុជថាព្រះអង្គម្ចាស់នេះជាគូព្រេងរបស់នាងហើយតាឥសីក៏រៀបអភិសេកឲ្យទ្រង់ទាំងពីរជាប្តីប្រពន្ធនឹងគ្នាទៅព្រះអង្គម្ចាស់ខិតខំហាត់សិលវិជ្ជា
ដើម្បីឆាប់បាននាំមហេសីទៅប្រសូតបុត្រនៅឯព្រះនគរវិញលោកតាឥសីបានប្រគល់ចិញ្ចៀនទឹកឲ្យព្រះអង្គម្ចាស់ទុកកំចាត់សត្រូវព្រោះទ្រង់មិនទាន់បានសម្រេចសិលវិជាស្នៀតដៃនៅឡើយទេលុះទៅដល់នគរវិញក៏មានទាហានតាមសម្លាប់ទ្រង់ស្ដេចឆៃយ៉ាបានបិទមុខលោកវាយប្រហារព្រះអង្គម្ចាស់តែត្រូវចាញ់ដៃដោយសារចិញ្ចៀនទឹកឧបរាជនៃស្ដេចឆៃយ៉ាបានរៀបចំកលល្បិចឲ្យទាហានខ្លែងជាយាងព្រះអង្គម្ចាស់ចូលព្រះបរមរាជវាំងដើម្បីទទួលរាជពីបិតាចាញ់កលត្រូវស្ដេចឆៃយ៉ាកាត់ដៃស្ដាំយកចិញ្ចៀនទឹកបាត់ហើយទ្រង់នាំព្រះមហេសីភៀសព្រះកាយទាំងរបួសធ្ងន់ធ្ងរមកដល់កណ្ដាលព្រៃវិមានចាន់ឈឺពោះសម្រាលបានបុត្រាមួយព្រះអង្គដាក់ព្រះនាមថាវិជ្ជាសូមស្មងនួននាងគ្មានថ្ងៃណាសូនបងខំបែបងជួបស្រីអូនគ្រប់ក្នុងពេលជាមួយគ្នានេះស្ដេចប្រច័ណ្ឌបានជប់ទីរិកាមួយរូបឲ្យអណ្ដែតតាមទឹកទៅជប់នឹងយាយសច្ចាំងម្នាក់នៅលើកោះមួយនាងវិមានច័ន្ទនិងស្វាមីបានភៀសខ្លួនទៅកោះក្រពើវិញលោកតាឥសីប្រាប់ព្រះអង្គម្ចាស់ថាមានតែកងដៃពិសិដ្ឋរបស់តាចាស់បាត់ដៃពឹសដែលរស់នៅលើកោះស្វាទេទើបអាចបន្សាបឥទ្ធិពលចិញ្ចៀននេះបានបែបងជួបស្រីអូនមុនគ្រប់ពេលថាឡើយទៅសុំខ្ចីកងដៃសូមបីតែចូលទៅជិតរូងភ្នំរបស់គាត់ក៏ពុំបានដែរព្រោះគាត់ជាមនុស្សដែលគ្មានមនោសញ្ចេតនាមិនចង់ឲ្យនរណាម្នាក់ចូលទៅរំខានគាត់ឡើយដូចនេះមានតែរងចាំព្រះរាជបុត្រាវិជាធំពេញវ័យនោះទេទើបអាចទៅយកកងដៃដ៏ពិសិដ្ឋនោះបានព្រោះបុត្រាវិជាទ្រង់មានវិជាស្បែកស្ពន់បន្តពីមាតាដែលបានដោយស្ដេចប្រច័ណ្ឌប្រើវិជាស្បែកស្ពាន់នេះជុបតក្បាលហើយទ្រង់ជាសាច់ឈាមបង្កើតនៃព្រះអង្គម្ចាស់វិទេហរតនោះទ្រង់នឹងមានសិលវិជាខ្លាំងពូកែដូចបិតាដែរដោយអត់ទ្រាំរងចាំមិនបានទើបព្រះអង្គម្ចាស់វិទេហរតលាមហេសីទៅកោះស្វាតែគ្រាន់តែទៅដល់ទ្រង់ក៏ត្រូវតាចាស់បាត់ដៃពឹសវាយឲ្យធ្លាក់ចូលទៅក្នុងជ្រោះបាត់ទៅ18ឆ្នាំក្រោយមកសុភវតីដែលយាយសច្ចាំងរើសយកមកចិញ្ចឹមបានធំពេញវ័យហើយបានហាត់យុទ្ធសិល២ជីដូននេះចេះចាំស្ទាត់នាងមិនដែលស្គាល់មនុស្សប្រុសសោះជីដូនបានបង្គាប់ឲ្យនាងឆ្លងសមុទ្រទៅទឹះខាងលិចដើម្បីស្រាយចម្ងល់អំពីមនុស្សប្រុសចំណែកឯបុត្រាវិជាវិញទ្រង់បានធំពេញវ័យហើយដែរតែព្រះមាតាមិនទាន់ប្រាប់ពីប្រវត្តិបិតាទេគឺរងចាំ 4-5 ថ្ងៃទៀតបុត្រាគ្រប់អាយុ18ឆ្នាំទើបនាងប្រាប់ឲ្យបុត្រាដឹងសុភវតីបានជួបនឹងវិជាហើយប្រយុទ្ធគ្នាបណ្ដាលឲ្យមានរបួសវិជាក៏បានជួយនាំសុភវតីទៅកោះវិញពួកគេបានចាប់ចិត្តស្រឡាញ់គ្នាទៅវិញទៅមកវិជាគ្រប់អាយុ18ឆ្នាំលោកតាបានរៀបរាប់ដំណើររឿងព្រះបិតាហើយបង្គាប់ឲ្យគេទៅយកកងដៃពិសិដ្ឋ
នៅឯកោះស្វាសុភវតីនិងវិជាបានទៅកោះស្វាជាមួយគ្នាតាមផ្លូវពួកគេបានជួបនឹងព្រះអង្គម្ចាស់វិទេហរតដែលពិការដៃជើងដោយសារឈឺពឹសហើយមាននាយគោម្នាក់ជួយថែរក្សាសុភវតីនិងវិជាបានជួយព្យាបាលពឹសឲ្យព្រះអង្គម្ចាស់ហើយទ្រង់ក៏សួរនាំអ្នកទាំងពីរអំពីដំណើរមកដល់កោះស្វានេះក្រោយពីបានស្ដាប់ការរៀបរាប់របស់ព្រះអង្គម្ចាស់ស្គាល់ច្បាស់ថាជាបុត្រាហើយក៏នាំបុត្រទៅរូងភ្នំតាចាស់បាត់ដៃពឹសវិជាយកបានកងដៃពិសិដ្ឋនោះហើយតាចាស់នោះក៏សម្លាប់ខ្លួនឯងទៅដូចកាយលើមនេះដែលទីប្រាំប្រទីនគ្រប់ជាតិសូមកុំអោយមានរឿងស្នេហ៍គ្នាអូនកុំមានស្នៀតចោលមកបន្ទាប់មកពួកគេទាំង4នាក់គឺព្រះអង្គម្ចាស់វិទេហរតនាងវិមានច័ន្ទបុត្រាវិជានិងសុភវតីបានទៅសម្លាប់ស្ដេចឆៃយ៉ាបានសម្រេចគូស្នេហ៍ទាំងពីរគូក៏បានរស់នៅយ៉ាងសុខសាន្តជារៀងតរហូតមក